ជំរាបសួរអូនចាអូខេថ្ងៃនេះសារីតាក៏ដូចជាបងអូនស្រីអូខេកំពុងត្រៀមខ្លួនចូលក្នុងវិស័យសិល្បៈដូចគ្នាប៉ុន្តែនៅក្នុងថ្ងៃនេះចំណាប់អារម្មណ៍យ៉ាងណាដែរបន្ទាប់ពីបានឃើញដូចជាអ្នកឆ្នៃម៉ូដខ្មែរយើងក៏ដូចជាអ្នកឆ្នៃម៉ូដបរទេសដែលគាត់បានបង្ហាញនៅស្នាដៃរបស់គាត់នៅលើឆាកណាដែលមាន designer រហូតដល់5 design អារម្មណ៍ផ្ទាល់រំភើបសប្បាយចិត្តយ៉ាងណាម្នាក់ម្ដងណាអឺចាសម្រាប់ខ្ញុំគាត់ថាវាពិសេសមែនតើមានអារម្មណ៍ថាយើងអត់ចាញ់ស្រុកគេទេខ្ញុំមើលទៅស្អាតស្រៀមពាក់ហើយមើលទៅប្លែកទាំងអស់ហើយសរសើរសុំសរសើរ designer ទាំងអស់គាត់ធ្វើបានល្អមែនតើចាសម្រាប់ខ្ញុំផ្ទាល់ខ្ញុំយល់ឃើញថាពីមួយឆ្នាំទៅមួយឆ្នាំរាល់ការបង្កើតនៅកម្មវិធី Fashion Show ឡើងគឺតែងតែមានអ្វីប្លែករហូតហើយឃើញថាអ្នកខ្លះគេថាវិស័យ Fashion វិស័យដើមម៉ូដនេះអត់ទាន់ស្រុកគេអត់ទាន់អីយើងដើរក្រោយគេតែក៏ពិតទៅគឺផ្ទុយពីពាក្យនឹងឆ្ងាយឃើញថាមានការរីចម្រើនខ្លាំងមែនទែនហើយសម្រាប់យុបនឹងផ្ទាល់គឺអត់មានអីក្រៅពីពាក្យថាខ្ញុំពិតជាមានមោទនភាពសម្រាប់ពួកគាត់មែនទែនដោយសារតែគ្រប់ការឆ្នៃម៉ូដរបស់គាត់មួយមួយគឺសុទ្ធសឹងតែខុសប្លែកពីគ្នាពោពេញទៅដោយប៉ិនប្រសប់ហើយខ្ញុំមានតែការជូនពរឲ្យគាត់ជោគជ័យកាន់តែលឹងលឹះនឹងបន្ថែមទៀតនេះខ្ញុំសូមជូនពរទៅដល់អ្នក designer ទាំងអស់សូមជូនពរឲ្យគាត់ទទួលបានជោគជ័យកាន់តែច្រើនជាងនេះហើយសូមខ្ញុំជឿជាក់ថាគាត់នឹងអាចធ្វើបានដូចខ្សែស្រកេផងដែរចា៎អរគុណបងឃើញទេអត់សួរច្រើន